នៅពេលដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនអ្នកស្រីអូលីណាអូណូស៊ីណាបានចំណាយពេលជាច្រើនខែធ្វើការងារនិងលាក់ខ្លួននៅក្នុងជំរកការពារគ្រាប់ផ្លោងនៅទីបំផុតក្នុងខែតុលាឆ្នាំ2022អ្នកស្រីសម្រេចចិត្តមកសហរដ្ឋអាមេរិកតាមរយៈកម្មវិធីបង្រួបបង្រួមពលរដ្ឋអ៊ុយក្រែនដើម្បីបានរស់នៅជាមួយកូនប្រុស Я прилетів сюда, зайшла в Google. នៅពេលខ្ញុំមកដល់អាមេរិកខ្ញុំចាប់ផ្ដើមស្វែងរកតាម Google ដូចជាជួយជនភៀសខ្លួនអ៊ុយក្រែនហើយភ្លាមៗខ្ញុំឃើញអង្គការ ECDC ពួកគេជួយរកការងារឲ្យខ្ញុំនិងរៀបចំឯកសារទាំងអស់អង្គការ ECDC ឬក្រុមប្រឹក្សាអភិវឌ្ឍសហគមន៍អេត្យូពីគឺជាអង្គការមិនរកប្រាក់ចំណេញដែលមានមូលដ្ឋាននៅរដ្ឋវីជីញ៉ាដែលមានបេសកកម្មដើម្បីជួយជនភៀសខ្លួនដែលមកដល់សហរដ្ឋអាមេរិកស្វែងរកជីវិតថ្មីអ្នកស្រីសារ៉ាហ្សូឡូនាយិកាមជ្ឈមណ្ឌលសហគមន៍អាហ្វ្រិករបស់អង្គការ ECDC នៅតំបន់ Washington និយាយថាជនភៀសខ្លួនមកពីអ៊ុយក្រែននិងអាហ្វហ្គានីស្ថានស្ថិតក្នុងចំណោមអ្នកដែលត្រូវការជំនួយបំផុតនាពេលបច្ចុប្បន្ននេះOften people come here, they don't have any family, they don't have anyone. So the first ជាញឹកញាប់មនុស្សមកទីនេះមិនមានគ្រួសារទេពួកគេមិនមានបងប្អូនទេដូច្នេះទំនាក់ទំនងដំបូងដែលពួកគេមានគឺយើងដូច្នេះតួនាទីរបស់យើងគឺធ្វើឲ្យប្រកាសថាពួកគេមានលំនៅឋានកូនកូនបានចូលរៀនហើយមានសេវាសុខភាពអង្គការនេះជួយជនភៀសខ្លួនដើម្បីជួយជនភៀសខ្លួនផ្សេងទៀតអ្នកដែលនៅទីនេះយូរជាងនេះមិនត្រឹមតែរកបានការងារធ្វើទេប៉ុន្តែថែមទាំងជួយមនុស្សដែលស្ថិតនៅក្នុងស្ថានភាពដូចគ្នាដែលពួកគេធ្លាប់ជួបជាច្រើនឆ្នាំមុននេះទៀតមិនមានអ្វីដែលអាចធ្វើឲ្យនរណាម្នាក់មានអារម្មណ៍កក់ក្ដៅច្រើនជាងនៅផ្ទះជាងការដែលមានមនុស្សម្នាក់ដែលអាចនិយាយភាសារបស់ពួកគេដែលអាចយល់បានទេពួកគេអាចនិយាយថាអេខ្ញុំបានធ្វើដំណើរដូចគ្នាខ្ញុំបានមកដល់ទីនេះអ្នកស្រី Svetlana Osolenko មានដើមកំណើតពីទីក្រុង Kiev បានមកអង្គការ ECDC ដើម្បីសុំជំនួយកាលពីប៉ុន្មានខែមុននៅអ៊ុយក្រែនអ្នកស្រីបានធ្វើការឲ្យអង្គការពលរដ្ឋតាក់ទងនឹងកម្មវិធីអប់រំថ្ងៃនេះអ្នកស្រីកំពុងជួយជនភៀសខ្លួនអ៊ុយក្រែនផ្សេងទៀតនៅ ECDC Моя думка была найти щось, то я могла бы была бути корисна. ខ្ញុំសង្ឃឹមថានឹងធ្វើអ្វីមួយដែលអាចឲ្យខ្ញុំជួយជនជាតិអ៊ុយក្រែនហើយនៅពេលដែលខ្ញុំរកឃើញថាវាអាចទៅរួចតាមរយៈ ECDC ខ្ញុំឃើញថាវាជាសំណាងយោងតាមក្រសួងសន្តិសុខមាតុភូមិចាប់តាំងពីការចាប់ផ្ដើមកម្មវិធីបង្រួបបង្រួមសម្រាប់ពលរដ្ឋអ៊ុយក្រែនក្នុងខែមេសាមានជនជាតិអ៊ុយក្រែនជាង 113,000 នាក់បានមកដល់សហរដ្ឋអាមេរិកអ្នកស្រី Katrina Sorokolit ទើបមកដល់ថ្មីៗនេះ Якщо ти приїжджаєш в Америку, Америка це геть. អាមេរិកខុសគ្នាណាស់យើងមិនដឹងថាត្រូវចាប់ផ្ដើមពីណាទេអ្នកចូលមើល Facebook ហើយអានការផ្សព្វផ្សាយពីមួយទៅមួយប៉ុន្តែគ្រប់គ្នាមានបទពិសោធន៍ខុសគ្នាហើយយើងមិនដឹងថាវាមានប្រយោជន៍សម្រាប់យើងឬអត់នោះទេអ្នកស្រី Sorokolit បានចាក់ចេញពីទីក្រុង Kiev ជាមួយនឹងកូន2នាក់ភ្លាមៗបន្ទាប់ពីសង្គ្រាមចាប់ផ្ដើមដំបូងឡើយអ្នកស្រីបានរស់នៅក្នុងទ្វីបអឺរ៉ុបហើយបន្ទាប់មកបានសម្រេចចិត្តផ្លាស់មករស់នៅសហរដ្ឋអាមេរិកជាទីដែលអ្នកស្រីមានមិត្តជិតស្និទ្ធនៅអង្គការ ECDC អ្នកស្រីបានជួបមិត្តភ័ក្ដិថ្មីៗហើយជួយនៅក្នុងការចាប់ផ្ដើមជីវិតថ្មីពីរដ្ឋធានី Washington ខ្ញុំសុកខេមរ៉ា VOA